បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បានបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទមុននឹងចូលទៅដល់ព័ត៌មានជាទាំងអស់គ្នាក៏សូមឲ្យប្រិយមិត្តទាំងអស់សូមជួយចុចនៅ Subscribe និងសញ្ញារូបកណ្ដឹងនៅ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីនិងមុនគេពី Channel Server ទាំងអស់គ្នាផងដែរបាទកុំឲ្យខាតពេលយូរយើងចូលទៅតាមដាននៅអត្ថបទយើងទាំងអស់គ្នាលោកតាពីកាត្រូវគេចំអកថាឈ្កួតលីលាពេលប្រើពូថៅចប់ជីកពូថៅចប់ជីកកូនភ្នំធ្វើផ្លូវ3ឆ្នាំតែលទ្ធផលចុចចុចចុចបាទចង់ដឹងថាលទ្ធផលយ៉ាងណាយើងទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបុរសជនជាតិឥណ្ឌាម្នាក់អាយុ63ឆ្នាំរស់នៅរដ្ឋកេរេឡាត្រូវបានគេចាត់ទុកជាមនុស្សអំណត់អត់ធន់និងតាំងចិត្តខ្ពស់បំផុតមួយដែលគេកម្របានជួបប្រទះបន្ទាប់ពីលោកតាបានជីកកាស់កាប់ទួលធំមួយធ្វើជាផ្លូវដើរសម្រាប់អ្នកភូមិដោយចំណាយពេលអស់ជាច្រើនឆ្នាំផងដែរអ្វីដែលគេស្ញោចសរសើរលោកតាសាស៊ីបានពិការជើងម្ខាងមិនអាចដើរដូចមនុស្សទូទៅបានទេប៉ុន្តែលោកតាបានចោះរូនភ្នំមួយដោយប្រើតែឧបករណ៍បុរាណតែប៉ុណ្ណោះគេនិយាយពីជីវិតកាលកុមារភាពនៅអាយុ15ឆ្នាំលោកតាចាប់ផ្ដើមស៊ីឈ្នួលឡើងដើមដូងកាប់ផ្លែឬក៏ធាងដូងដើម្បីជួយរកប្រាក់ផ្គត់ផ្គង់គ្រួសារមូលហេតុធ្វើឲ្យពិការនេះមិនមែនមកពីកំណើតទេនៅអាយុ45ឆ្នាំលោកតាបានជួបឧបទ្ទវហេតុធ្លាក់ពីលើដើមដូងបណ្ដាលឲ្យរបួសចេញឈាមនិងមួយចំហៀងខ្លួនខាងស្ដាំត្រូវបានខូចសរសៃបន្ទាប់ពីជួបគ្រោះថ្នាក់អកុសលនេះកូនប្រុសរបស់លោកតាត្រូវបង្ខំចិត្តឈប់រៀននិងចាប់ផ្ដើមរកការងារធ្វើគាត់បានចំណាយពេលអស់6ទៅ7ខែទើបដៃជើងរបស់លោកតាចាប់ផ្ដើមអាចកម្រើកបានបន្តិចបន្តួចវិញប៉ុន្តែដោយសារការធ្វើសរសៃនិងព្យាបាលផ្សេងទៀតទើបអាចឲ្យគាត់ក្រោកដើរបានវិញទោះបីជាលោកតាសាស៊ីមិនអាចធ្វើអ្វីដោយការពីមុនបានយ៉ាងណាក៏ដោយលោកតាមិនដែលគិតចង់បោះបង់ការងារសម្រាប់គ្រួសារឡើយលោកតាបានបដិញ្ញាចិត្តចេញរកការងារធ្វើដើម្បីចិញ្ចឹមគ្រួសារជាថ្មីដំបូងលោកតាគិតថាចង់លក់សម្បត្តិឆ្នោតប៉ុន្តែត្រូវទិញម៉ូតូកង់3ហើយពុំមានប្រាក់លោកតាស្វែងរកការជួយទំនុកបង្រុងផ្នែកហិរញ្ញវត្ថុពីអាជ្ញាធរក្នុងតំបន់ប៉ុន្តែក៏ពុំទទួលបានចម្លើយតបសូម្បីតែបន្តិចរយៈពេល70ឆ្នាំលោកតាបានស្នើសូមអាជ្ញាធរឲ្យជួយធ្វើផ្លូវទៅកាន់ផ្ទះខ្លួនក៏ដូចជាសម្រាប់ផលប្រយោជន៍អ្នកភូមិដែរព្រោះផ្លូវនោះបាំងទៅដោយទួលធំមួយប៉ុន្តែគ្មាននរណាម្នាក់អើពើអំពីសំណើរបស់លោកតាឡើយមូលហេតុនេះហើយទើបធ្វើឲ្យលោកតាបដិញ្ញាចិត្តទាញត្រសេះចបពូថៅនិងបង្គីចាប់ផ្ដើមកាប់កាស់លុងកូនភ្នំដែលស្ថិតនៅក្បែរផ្ទះលោកតាលោកតាចំណាយពេលប្រមាណ6ម៉ោងក្នុងមួយថ្ងៃក្នុងកិច្ចការនេះខ្ញុំមិនដែលគិតថានៅពេលដែលខ្ញុំធ្វើបាទគាត់បាននិយាយថាខ្ញុំមិនដែលគិតថានៅពេលណាខ្ញុំធ្វើរួចទេខ្ញុំបានកំណត់ពេលក្រោកធ្វើម៉ោង5ព្រឹកនិងឈប់នៅម៉ោង8:30ព្រឹកហើយបន្តធ្វើនៅម៉ោង3:30នាទីល្ងាចទៅដល់ម៉ោង4រហូតទៅដល់ថ្ងៃលិចផងដែរអំឡុងពេលជីកនេះលោកតាតែងតែទទួលបានពាក្យសើចំអកប្រងើយកន្តើយពីអាជ្ញាធរនិងរហូតគេហៅជាមនុស្សឈួតថែមទៀតផងប៉ុន្តែចុងក្រោយលោកតានិងគ្រួសារបានធ្វើវាដោយជោគជ័យដោយប្រើរយៈពេលអស់ជាង3ឆ្នាំក្រោយពីរឿងរ៉ាវនេះត្រូវបានគេចែកចាយលើអ៊ីនធឺណិតអាជ្ញាធរសម្រាប់ជូនកាដូជាម៉ូតូកង់3ឲ្យមួយគ្រឿងទៅលោកតា
ពេលនេះផ្លូវលំរបស់លោកតាត្រូវបានអ្នកភូមិក្មេងចាស់ធ្វើដំណើរឆ្លងកាត់រាល់ថ្ងៃនិងមិនភ្លេចគុណរបស់លោកតាម្នាក់នេះឡើយបាទចំពោះអត្ថបទនេះគឺបញ្ជាក់ពីការបដិញ្ញាចិត្តរបស់លោកតាម្នាក់ដែលគាត់ពិការជើងដោយសារធ្លាក់ពីលើដើមដូងដោយសារតែគាត់ពិបាកនឹងធ្វើដំណើរពេកគាត់ស្នើទៅសុំអញ្ញាធម៌ដែលពាក់ព័ន្ធនៅតំបន់នោះប៉ុន្តែមិនមានអ្នកអើពើលោកតាក៏សម្រេចចិត្តចោះដោយខ្លួនឯងដោយប្រើចបកាប់ប្រើរបស់បុរាណគឺចោះកូនទួលមួយនោះគឺប្រើរយៈពេល3ឆ្នាំផងដែរទើបរំតែអាចធ្វើឲ្យគ្រប់យ៉ាងគឺដំណើរការទៅបានយ៉ាងល្អផងដែរបាទចំពោះអត្ថបទនេះ Channel Server គឺសូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដាននៅ Channel Server តាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា